ខ្ញុំមកបើកភ្នែកមិនទាន់ទេគឺអត់មានតនេដៃតនេជើងហ្មងឥឡូវហ្នឹងទៅបទិញបតោងដើមស្វាយទៀតចិត្តតែឆ្ងល់ថាយីកូនខ្ញុំកាត់ទៅណាចេះឡើងដើមឈើបទិញបតោងអត់មានកាត់ទៅណាឆ្ងាយទេគឺកាត់រម៉ែនឹងឯងហើយហ្នឹងម៉ាក់ខ្ញុំបេះស្វាយបានមួយកត្រកនិង7មួយកត្រកសិតតែមានកម្រងទៀតហើយម៉ាក់ខ្ញុំបើមិនមានកម្រងមិនមែនឡើងបេះបទិញបតោងអញ្ចឹងទេ7មានហើយស្វាយមានហើយនៅខ្វះអីទៀតអ្វីដែលខ្វះគឺត្រីនឹងឯងឥឡូវនេះអងខ្ញុំគឺគាត់យកដងសទូចមកណាហើយទៅម៉ាក់ខ្ញុំហើយអងខ្ញុំហ្នឹងត្រូវគ្នាត្មងយកដងសទូចម្នាក់មួយហ្នឹងចាំមើលបានត្រីឬក៏អត់ហ្នឹងអីតាមគិតគិតទៅតំណងដែរហ្នឹងបងប្អូនយើងអាំងជាមួយនឹងត្រីឈ្ងុយឈ្ងុយមកហើយយើងធ្វើជាមួយនឹងទឹកត្រីស្វាយបុកអំពិលអីចឹងអូឆ្ងាញ់ខ្ញុំអស់គ្រាន់តែរៀបកម្រងថាធ្វើណាបងខ្ញុំគឺចាប់ផ្ដើមចិត្តស្វាយសាប់ស្វាយហើយតន់នឹងឃើញត្រីផងហ្នឹងសំខាន់គឺម៉ាក់ខ្ញុំហ្នឹងមកបកាត់ភ្លើងបកាត់អីទៀតទេអស់ទាស់ហ្មង អឺម៉ាក់ធ្វើឲ្យអស់បាត់នឹងធ្វើតិចម៉ាក់ថាឲ្យយោអត់ទេទៅធ្វើអីឲ្យរវល់តិចសិនស្រោចផ្កាសិនអាស្រោចផ្កាចាម៉ាក់ ស្អីណោះ ពងស្រោចអឺស្វាយ វាការងារធ្វើស្រោចស្វាយ ស្រោចផ្កា តែមិនអត់កាហ្នឹង តំស្រោចផ្កាហើយស្រោចស្វាយហើយ អីកូនឯងស្រោចគេណា ស្រោចស្វាយនេះ អីផ្កាមកមិនស្រោចមកស្រោចស្វាយ អីចាំមកខ្លាច ដល់ថ្ងៃទៅនេពីឯងមិនជាធ្វើអីម៉ាក់ម៉ាក់វិញដល់ អេតនេគេដោស្រោចផ្កាឡើងពេញ ហើយដួសទឹកណាមកនេះហើយមកដួសទឹកចាំត្រីលោកឲ្យទឹកទៅយកមិនយកមកបាន ចង់កូនប្រាប់ឯតាថាកូនស្រីមកឯងហ្នឹងអាសាណាបន្ទាប់ពីស្រោចជាមួយនឹងចាដើមស្វាយហើយហ្នឹងម៉ាក់គឺគាត់ប្រើខ្ញុំឲ្យមកតបត់ត្រីចាំមើលថាការតបត់ត្រីរបស់ខ្ញុំហ្នឹងតើជាយ៉ាងណាបងប្អូនចាចាំទស្សនាទាំងអស់គ្នាចាការតបត់ត្រីរបស់ខ្ញុំគឺបែបនេះវិធីតបត់ត្រីនេះគឺមានតែកូនតូលទេដែលអាចធ្វើបានកូនពៅកូនបងអីធ្វើមិនបានដូចកូនតូលទេណាគ្រាន់ប្រាប់ប៉ុណ្ណឹងចាហើយក៏បងបងហ្មមហ្មមអីក៏ធ្វើអត់បានដូចកូនតូលដែរចង់តបត់ត្រីងាយងាយដូចកូនតូលធ្វើអញ្ចឹងទៅងាយងាយស្រួលស្រួលហ្មងតែម៉ាក់ខ្ញុំគឺគាត់អត់ឲ្យខ្ញុំតបត់អញ្ចឹងទេគាត់ឲ្យខ្ញុំតបត់អញ្ចេះបានងាយស្រួលឆ្អិនល្អអញ្ចឹងណាបងប្អូនតាមពិតទៅកូនតូលចេះធ្វើតើតែចេះតែធ្វើសើទៅឥឡូវនេះគឺថាយើងបានតបត់ត្រីហើយរួចរាល់ហើយគឺយើងចាប់ផ្ដើមយកត្រីយកមកអាំងហើយការអាំងបែបនេះបានឆ្ងាញ់ណាបងប្អូនអាំងបែបធម្មជាតិធម្មជាតិអីអញ្ចឹងណាហើយនេះពូខ្ញុំបងខ្ញុំគឺចាប់ផ្ដើមធ្វើទឹកត្រីឡើងញាប់ដៃញាប់ជើងហើយឃើញធ្វើទឹកត្រីស្វាយបុកអំពិលអញ្ចឹងតិចថាតាមម្យាយខ្ញុំញ៉ាំអត់កើតឥឡូវគាត់ញ៉ាំបានវិញហើយ ហើយឥឡូវមិនខ្លួនឯងបានលៀបបានអីឆ្នាំហ្នឹងទៅគ្រាន់ស្រួលអត់ទេ ស្រួលហើយ អូ រាល់ថ្ងៃមកហូបចអីអត់តែនេះចាប់តឹងពោះហើយរៀងអស់កម្លាំងណាបង អូ ហើយហូបបាយអីវ៉ាន់ហ្នឹងរៀងពិបាក អីទៅអង្គុយស្វីតសាសងណាយាយតា កូនណាកូនពឹងតែ ពង ពិភាក្សាគ្នាតែរឿងឆ្នាំដែលកូនឯងឲ្យម៉ែហូបថ្ងៃមុនអូ អូចឹងម៉ែឯងលេបត្រូវ ត្រូវ ឡើយម៉ែចាញ់ម៉ែលេបម៉ែឯងភាសាឆ្នាំហ្នឹងទៅម៉េចហ៎តា អូបានឲ្យតាអឺលៀបទៅហ្នឹងឥឡូវបាត់ឆ្អល់បាត់អីបាន ហូបបន្លែឆៅអត់អត់មានពិបាកហងហ្នឹង អញ្ចឹង នៅងោ ណែណែ អូឥឡូវយកមកទៀតហ៎ចុះ អានទិញ និយាយថាពុកឲ្យម៉ែភាសាអឺទៅស្រួលខ្លួនឥឡូវកូនយកមកទុកឲ្យម៉ែភាសាបន្ថែមទៀត ចា ហើយបងអើយប៉ុន្តែយើងជាដាច់ហើយអត់សូវភ័យព្រួយទេនេះ ចា ពីមុនមកម៉ែថាឆ្អល់ អល់ ហើយ ចុកណែន ហ្នឹង ហើយក្តៅក្រហល់ក្រហាច ហ្នឹងហើយឥឡូវពុកមួយរយៈមុនខ្ញុំអាសាឃើញគាត់សម្រានទៅគាត់ប្រាប់ខ្ញុំថាខ្លួនថប់ថប់ហើយ អូក្រះ អកក្រះអីចឹងណាបើតែឥឡូវមិនអីពេលភាសាបានមួយរយៈហ្នឹង បាទទី1យើងបានដេកលក់ទី2ទៀតយើងអត់សូវដូចថាឈ្មោលអត់សូវពិបាកចឹងណា ចឹងហូប អត់ចូលមាន ចំណី ឆ្លេះទេពុក រៀង នេះ ឆៅរៀង ឆៅ ចំណី អីទៅ អា កើត បអត់អីទេអាតែមុនហូបអត់បាន ហូបអត់បានទេ អូចឹងត្រូវហើយចឹង ពូម៉ែ អឺម៉ាម៉ែមកអង្គុយនេះម៉ាម៉ែ អីគេអង្គុយអី តាមយាយមកខាងនេះមក សាពីអ្នកដៃពុនឯង អូអូនបានជាអីគេហ្នឹងណា បងអាឆ្នាំនេះឆ្នាំកាពះពវៀន ចឹងណា ហើយបងឯងហ្នឹងដែលចេះចុកឆ្អល់នោះមិនទៅ អត់ចុកឆ្អល់ទេវាចេះតែបុកចេះតែកាហាយចេះតែរៀងណែនថប់ទ្រូងចឹងណាណាអូ ទៅ ន តាំងទៅ អឺ ហើយម៉ែឯងចេះមិនដែររាល់ថ្ងៃហ្នឹង ផ្ទះបាយអត់សូវហូបបាន ចឹងឥឡូវកូនលាបអាអាថ្នាំនេះត្រូវអា ឥឡូវម៉ែហូប អត់លក់កូនអើយថ្ងៃចម្រើន ឥឡូវម៉ែហូបឆ្នាំនឹង ចឹងណា ដែរទៅជាហើយ ត្រូវហ่ะ ត្រូវហើយ អរគុណណាលោកចាអរគុណណាចៅកូន ហ្នឹង ណា ហើយ នេះគឺជាផលិតផលបំពន់សុខភាពពីប្រទេសបារាំងចម្រាញ់ចេញពីរុក្ខជាតិ100%គឺឈ្មោះ Activa Wellbeing Gastric ពូកែស័ក្តិសិទ្ធិខាងបញ្ហាឈឺក្រពះជួយដល់ការរំលាយអាហារសម្រាប់អ្នកដែលមានរោគសញ្ញាចុកឆ្អល់ណែនក្រហល់កាហាយចង្អោរភើជូរពេលញ៉ាំអាហារឬក៏អង្គុយយូរធ្វើតុកគេងមិនលក់គឺអស់បារម្ភតែម្ដងអាចមកពិសាជាមួយនឹងផលិតផលបំពន់សុខភាពមកពីប្រទេសបារាំងគឺ Activa Wellbeing Gastric ដោយសារតែពីមុនណាមយាយតារបស់ខ្ញុំមកគឺគាត់តែងតែមានបញ្ហានេះកើតឡើងចឹងហើយទៅខ្ញុំឲ្យពួកគាត់ពិសាដោយសារតែផលិតផលនេះគឺមកពីប្រទេសបារាំងតែពួកគាត់ញ៉ាំទៅគឺជួយអស់រាល់បញ្ហាចុកឆ្អល់ក្រហល់ក្រហាយហើមពោះទៀតហើយតើបងប្អូនមានការធុញថប់ការចុកឆ្អល់និងការចុកក្រហល់ក្រហាយហើមពោះរំលាយអាហារមិនល្អមែនអត់អាចបពិសាជាមួយនឹង Activa Wellbeing Gastric ជាផលិតផលបំពន់សុខភាពចម្រាញ់ចេញពីរុក្ខជាតិដើម្បីជួយធ្វើឲ្យមានតុល្យភាពអាស៊ីតក្រពះនិងជួយដល់រំលាយអាហារបានយ៉ាងល្អបំផុតផលិតផលបំពន់សុខភាព Activa Wellbeing Gastric អាចរកទិញបានពីឱសថស្ថានធំៗដែលនៅជិតបងប្អូនទាំងអស់គ្នាបានហើយផលិតផលបំពន់សុខភាព Activa Wellbeing Gastric បានចុះបញ្ជីការទទួលស្គាល់ដោយក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាយ៉ាងបានត្រឹមត្រូវនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Vantha Natural Supplement។